ជាឱកាសល្អទៅរៀនហើយទៅរៀននៅទីនោះក៏មានឱកាសឲ្យយើងធ្វើការទៀតវាអស់លុយមែនទៅរៀនប៉ុន្តែសម្រាប់សិស្សយើងគេឲ្យអាហារឧបករណ៍ 50% វានឹងអាហារឧបករណ៍របស់សិស្សគេឧបមាថាសិស្សនៅអាមេរិកបង់10,000មួយឆ្នាំ